ប្រធានាធិបតីសហរដ្ឋអាមេរិកលោកโจ Biden បំពេញទស្សនកិច្ចរយៈពេលខ្លីនៅក្នុងប្រទេសអង់គ្លេសនាថ្ងៃច័ន្ទនេះមុននឹងបន្តដំណើរទៅចូលរួមកិច្ចប្រជុំកំពូលអង្គការអូតុងនៅក្នុងប្រទេសលីទុយអានីចាប់ពីថ្ងៃអង្គារស្អែកនៅរាជធានីអង់គ្លេសលោកโจ Biden នឹងចូលគាល់ព្រះមហាក្សត្រឆាលជាលើកទី1ក្រោយពីព្រះអង្គទ្រង់ឡើងគ្រងសោយរាជសម្បត្តិទន្ទឹមនឹងគ្នានេះប្រមុខដឹកនាំយោធានៃប្រទេសទាំងពីរក៏នឹងជជែកពិភាក្សាគ្នាអំពីសំណុំរឿងទ្វេភាគីផងហើយនឹងសំណុំរឿងអន្តរជាតិសំខាន់ផ្សេងទៀតផងពិសេសការចូលជាសមាជិករបស់អ៊ុយក្រែនទៅក្នុងអង្គការអូតុងជុំវិញរឿងនេះយើងជជែកគ្នាក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលមានបទអន្តរាគមន៍របស់ហេងឧត្តមពីទីក្រុងប៉ារីសសួស្តីឧត្តមបាទភារៈជំរាបសួរឧត្តមប្រធានាធិបតីសហរដ្ឋអាមេរិកបានអញ្ជើញទៅដល់ទីក្រុងឡុងពីល្ងាចម្សិលមិញនេះដើម្បីបំពេញដំណើរទស្សនកិច្ចរយៈពេលខ្លីនៅអង់គ្លេសតើមានសំណុំរឿងអ្វីខ្លះដែលលោកโจ Biden ត្រូវជជែកជាមួយថ្នាក់ដឹកនាំអង់គ្លេសបាទភារៈនៅមុនដំណើរលោកโจ Biden ទៅដល់ទីក្រុងឡុងគឺវិមានប្រធានាធិបតីអាមេរិកបានបញ្ជាក់ថាលោកโจ Biden ចង់រឹតចំណងតាក់ទងជាមួយអង់គ្លេសនឹងឲ្យកាន់តែខ្លាំងឡើងថែមទៀតយើងក៏គួរតែរំលឹកដែរថាកាលពីខែមុននេះពេលដែលនាយករដ្ឋមន្ត្រីអង់គ្លេសលោក Rishi Sunak អញ្ជើញទៅទីក្រុង Washington នោះគឺលោក Joe Biden នឹងក៏ធ្លាប់បានធានាអះអាងថាអាមេរិកគ្មានសម្ព័ន្ធមិត្តណាដែលជិតដិតដូចអង់គ្លេសឡើយចំណែកនៅគ្រានេះវិញវិមានរដ្ឋាភិបាលអង់គ្លេសក៏បាននិយាយថ្លែងបែបការទូតដែរថាវត្តមានរបស់ប្រធានាធិបតីអាមេរិកនៅទីក្រុងឡុងគឺសរឲ្យឃើញយ៉ាងច្បាស់ពីខ្សែចំណងតាក់ទងគ្នាដ៏រឹងមាំបំផុតនៃប្រទេសជាតិទាំងពីរភារៈលោកโจ Biden បានចុះយន្តហោះនៅនគរអង់គ្លេសកាលពីល្ងាចថ្ងៃអាទិត្យម្សិលមិញនេះហើយថ្ងៃច័ន្ទនេះប្រធានាធិបតីសហរដ្ឋអាមេរិកនឹងត្រូវចូលគាល់ព្រះមហាក្សត្រឆាលទី3ដែលជាលើកទី1តាំងតែពីព្រះអង្គឡើងគ្រងរាជសម្បត្តិនៅខែឧសភាដែលកាលនោះលោកโจ Biden នឹងខកខានមិនបានចូលរួមព្រះរាជពិធីគ្រងព្រះរាជសម្បត្តិដោយផ្ទាល់នោះឡើយភរិយារបស់លោកទៅជំនួសនៅកាលនោះបើតាមដំណឹងពីព្រះបរមរាជវាំងអង់គ្លេសគឺព្រះរាជាអង់គ្លេសនិងព្រះរាជទានសោយទឹកតែជាមួយលោកโจ Biden ហើយនឹងក្រសាលប្រជុំពីបញ្ហាបរិស្ថានអាកាសធាតុប្រធានបទនេះជាកិច្ចការដែលស្ដេចទ្រង់យកព្រះរាជហឫទ័យទុកដាក់ខ្លាំងណាស់ជាយូរមកហើយប្រភពពីរាជវាំងអង់គ្លេសដដែលគឺថាព្រះប្រមុខរដ្ឋនិងប្រធានាធិបតីអាមេរិកនឹងពិគ្រោះគ្នាដែរពីគម្រោងកញ្ចប់ថវិកាជំនួយដែលត្រូវជួយទៅដល់ប្រទេសក្រីក្រនៅក្នុងការទប់ទល់ពីបញ្ហាប្រែប្រួលអាកាសធាតុណាភារៈហើយមួយវិញទៀតភារៈនៅក្នុងជំនួបដាច់ដោយឡែកជាមួយនាយករដ្ឋមន្ត្រីអង់គ្លេសវិញលោកโจ Biden ក៏ទំនងជានឹងត្រូវលើកឡើងពិភាក្សាគ្នាពីភាពជាដៃគូខាងសេដ្ឋកិច្ចពាណិជ្ជកម្មរបស់ប្រទេសទាំងពីរហើយនឹងពិភាក្សាគ្នាដែរពីការអភិវឌ្ឍបច្ចេកវិទ្យាសិប្បនិម្មិតដែលបរិះរដ្ឋទាំងពីរនេះធ្លាប់បាននិយាយគ្នាខ្លះៗមកហើយពីមុនមកហើយនៅលើកនេះគឺជាលើកទី5ហើយដែលលោកโจ Biden និងលោក Rishi Sunak ត្រូវជួបគ្នាដោយផ្ទាល់លើកនេះសំណុំរឿងអន្តរជាតិដែលជៀសមិនផុតដែលត្រូវលើកឡើងនោះគឺថាបញ្ហាអ៊ុយក្រែនណាភារៈឧត្តមបញ្ហាវិបត្តិអ៊ុយក្រែនគឺស្អែកនេះអង្គការអូតុងរៀបចំកិច្ចប្រជុំកំពូលហើយក៏អញ្ជើញលោក Zelensky ប្រធានាធិបតីអ៊ុយក្រែននឹងឲ្យចូលរួមជាភ្ញៀវដែរតើអង់គ្លេសនិងអាមេរិកនឹងត្រូវគិតនឹងត្រូវធ្វើយ៉ាងណាបាទភារៈសំណុំរឿងអ៊ុយក្រែនគឺជាប្រធានបទស្នូលមួយនៃដំណើររបស់លោកโจ Biden ដែលអញ្ជើញទៅអង់គ្លេសនៅពេលនេះគឺមុនមួយថ្ងៃនៃកិច្ចប្រជុំអូតុងដោយយើងគ្រប់គ្នាបានដឹងនិងបានជ្រាបស្រាប់រួចមកហើយថាតាំងតែពីពេលផ្ទុះសង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែនមកគឺសហរដ្ឋអាមេរិកជាប្រទេសម្ចាស់ជំនួយធំទី1ហើយអង់គ្លេសគឺជាប្រទេសធំទី2ដែលផ្ដល់ជំនួយយោធាច្រើនជាងគេទៅដល់អ៊ុយក្រែនហើយនេះសហរដ្ឋអាមេរិកនិងអង់គ្លេសទំនងជាត្រូវជជែកគ្នាជាមុនឲ្យបានដាច់ស្រេចថាត្រូវប្រកាន់ជំហរពាក្យសម្ដីសាមគ្គីគ្នានៅក្នុងជំហរមូលមាត់តែមួយសម្រាប់កិច្ចប្រជុំកំពូលអូតុងនៅថ្ងៃស្អែកភារៈនៅក្នុងបទសម្ភាសន៍ថ្មីៗជាមួយនឹងទូរទស្សន៍ CNN លោកโจ Biden មានប្រសាសន៍ថាលោកមិនគិតថាអ៊ុយក្រែននឹងបានត្រៀមខ្លួនគ្រប់គ្រាន់នៅក្នុងការចូលជាសមាជិកអូតុងនៅឡើយទេក៏ប៉ុន្តែភារៈអង់គ្លេសប្រហែលជាគិតបែបផ្សេងក៏មិនដឹងតែបើថាយើងបានដឹងខ្លះៗដែរថាអង់គ្លេសហាក់ដូចជាមិនសូវស្របនឹងអាមេរិកទេចំពោះទង្វើចុងក្រោយរបស់ថ្នាក់ដឹកនាំអាមេរិកពីព្រោះពី3ថ្ងៃមុនអញ្ជើញទៅអង់គ្លេសលោក
Joe Biden បានប្រកាសប្រគល់គ្រាប់បែកចង្កោមទៅឲ្យអ៊ុយក្រែនអង់គ្លេសមិនយល់ស្របនឹងសហរដ្ឋអាមេរិកដែលបានសម្រេចចិត្តដូច្នេះត្បិតថាគ្រាប់បែកចង្កោមនឹងវាបង្កគ្រោះថ្នាក់ខ្លាំងហើយបង្កហានិភ័យវែងឆ្ងាយទៅថ្ងៃមុខហើយម្យ៉ាងទៀតត្បិតថាខុសពីអាមេរិកគឺអង់គ្លេសជាសមាជិកហត្ថលេខីនៃសន្ធិសញ្ញាទីក្រុងអូស្លូឆ្នាំ2008ដែលស្ដីពីការហាមឃាត់ការផលិតនិងហាមឃាត់ការប្រើប្រាស់គ្រាប់បែកចង្កោមនោះមួយវិញទៀតភារៈពាក់ព័ន្ធទៅនឹងអូតង់ដែរគឺថាភាគីខាងអង់គ្លេសអន់ចិត្តនឹងអាមេរិកដែរជាពិសេសគឺរដ្ឋមន្ត្រីការពារជាតិអង់គ្លេសតែម្ដងដែលត្រូវបង្ខំចិត្តដកបេក្ខភាពរបស់ខ្លួននៅក្នុងការជ្រើសរើសអគ្គលេខាធិការអង្គការអូតង់នេះក៏ព្រោះតែគ្មានការជួយគាំទ្រពីអាមេរិកណាភារៈបើតាមគម្រោងនៅពេលដែលចប់ទស្សនកិច្ចនៅអង់គ្លេសហើយនឹងចប់កិច្ចប្រជុំអង្គការអូតង់នៅលីទុយអានីគឺលោក Joe Biden នឹងអញ្ជើញបន្តដំណើរទស្សនកិច្ចទៅកាន់ប្រទេសហ្វាំងឡង់តទៅទៀតដើម្បីជួបប្រជុំជាមួយនឹងថ្នាក់ដឹកនាំនៃប្រទេសមាននៅប៉ែកខាងជើងណាភិរៈអរគុណហេយឧត្តមសម្រាប់បទអន្តរាគមន៍នារាត្រីនេះ